បាទជម្រាបសួរខ្ញុំនៅតែអត់យល់ពីជនជាតិថៃអាសន្តានចៅពីថ្ងៃមុនដល់ទី14នេះបាញ់ទម្លាក់នៅស្ពានយើងដាច់អស់ហើយនៅថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ឥឡូវនេះបត់ឈប់បាញ់បានចេញផុតកន្លងផុតបានមួយថ្ងៃហើយកាលយប់មិញហ្នឹងម៉ោង10យប់មិញហ្នឹងគឺសម្ដេចបវរធិបតីនិងប្រធានអាស៊ាននិងលោកដូណាល់ត្រាំបានចរចាដាក់កាយរណបដើម្បីចាប់ថាបត់ឈប់បាញ់ជាស្ថាពរនេះជាស្ថាពរដើម្បីឆែករោអ្នកណាដែលផតតាមអ្នកណាបាញ់មុនប៉ុន្តែជនជាតិសៀមនេះចៅសៀមនេះវាហាក់ដូចជាក៏ក្លឿននៅតែដាក់កងទ័ពមកនៅតែក៏ក្លឿនបាញ់ចូលមកលើកងទ័ពប៉ុស្តិ៍ខ្មែរដែលជារ៉ោះដែលការពារទឹកដែនអធិភាពហ្នឹងគឺលំបាកមែនតើសម្រាប់ដែនអធិភាពរបស់កម្ពុជាគឺវារោគធីសាសដើម្បីយ៉ាងណាឆ្លៀតពៀនទឹកដីខ្មែរឲ្យបានតតែបានគិតទៅពូជអានេះពូជចោលមែនស្ដាច់វាក៏អញ្ចឹងស្ដាច់វាធ្វើឈឺរោល្បិចដើម្បីបញ្ជូនទាហានមកបំពេញដែនអធិបតេយ្យភាពរបស់កម្ពុជាទៀតទោះបីសម្ដេចបវរធិបតីលោកឪពុកនិងសម្ដេចបវរធិបតីហ៊ុនម៉ាណែតរោគធីសាសដើម្បីដោះស្រាយដោយសន្តិវិធីព្យាយាមអត់ធ្មត់ប៉ុណ្ណាក៏នៅតែពួកអាចោសៀមនេះនៅតែក៏ក្លឿនដដែលនៅតែមាក់ងាយមកលើទឹកដីឬក៏ប្រទេសកម្ពុជាចង់ប្រាប់ឯងវិញថាសម្ដេចពុកនិងសម្ដេចបវរធិបតីគាត់អត់ធ្មត់មានដែនកំណត់